ថ្ងៃនេះប្តីខ្ញុំគាត់ជូនខ្ញុំទៅញ៉ាំនំបញ្ចុកសម្លខ្មែរចាបងតាគ្នាខ្ញុំអត់ចេះញ៉ាំប្រហុកមែនប៉ុន្តែនំបញ្ចុកសម្លខ្មែរនឹងខ្ញុំចេះញ៉ាំបងតាគ្នាពីមុនម៉ាក់ខ្មេចខ្ញុំគាត់ធ្វើខ្ញុំញ៉ាំបងតាគ្នាចាហើយថ្ងៃនេះឃ្លៀងនំបញ្ចុកសម្លខ្មែរនិយាយប្តីខ្ញុំជូនទៅញ៉ាំបងតាគ្នាចាខ្ញុំជួយចិត្តញ៉ាំនំបញ្ចុកសម្លខ្មែរមកពីនំបញ្ចុកសម្លខ្មែរមានបន្លែជ្រៅមុខបងតាគ្នាហើយញ៉ាំទៅវាឆ្ងាញ់ចុកមាត់មែនទេបងតាគ្នាចាឆ្នាំមុនមឹកប្រាក់ខ្ញុំមកខ្មែរលេងបងតាគ្នាហើយខ្ញុំក៏ជូនពួកគាត់ទៅញ៉ាំនំបញ្ចុកសម្លខ្មែរបងតាគ្នាហើយគាត់និយាយមួយខ្ញុំឆ្ងាញ់ខ្លាំងទោះជាពិសេសមែនទែនថ្ងៃនេះខ្ញុំទៅញ៉ាំហើយខ្ញុំញ៉ាំហូបឲ្យគាត់មើលគាត់និយាយមួយខ្ញុំនឹកឃើញហើយឃ្លៀងមែនទែនប្រាប់មួយខ្ញុំញ៉ាំឲ្យគាត់បានអត់ប៉ុន្តែញ៉ាំអត់បានបងតាគ្នាចាំខ្ញុំរៀងពិធីធ្វើនំបញ្ចុកសម្លខ្មែរហើយខ្ញុំទៅលេងមួយគាត់ខ្ញុំធ្វើឲ្យគាត់ហូបមកហើយថ្ងៃនេះក៏ថ្ងៃល្អបងតាគ្នាថ្ងៃនេះខ្ញុំសម្ពុតនៅកន្លែងសិប្បកម្មផលិតមកសើស៊ុបធ្វើពីបន្លែរបស់ខ្ញុំបងតាគ្នាមកល្មមថ្ងៃនេះថ្ងៃល្អអញ្ចឹងម៉ាស៊ីនខ្ញុំក៏ដល់ហើយបងតាគ្នាចាម៉ាស៊ីនខ្ញុំទិញច្រើនបងតាគ្នាម៉ាស៊ីននេះខ្ញុំផលិតមកសើស៊ុបគឺជាបន្លែបងតាគ្នាចាហើយម៉ាស៊ីននេះម៉ាស៊ីនសម្ងួតត្រជាក់បងតាគ្នាចាអញ្ចឹងខ្ញុំចង់ធ្វើម៉ាស៊ីនសម្ងួតត្រជាក់ធ្វើមកសើស៊ុបមកពីខ្ញុំចង់បន្លែរបស់ខ្ញុំវានៅមានជាតិវីតាមីនបងតាគ្នាដាក់ចូលមកហូបមកមកហូបបងតាគ្នាកិនតែមានជាតិឆ្ងាញ់បងតាគ្នាចាចាំថ្ងៃណាមានពេលខ្ញុំចេះតម្លែងឲ្យបងតាគ្នារឿងម៉ាស៊ីនធ្វើអីធ្វើខ្ញុំក៏អត់មានលិចចាប់តម្លែងវិធីធ្វើមកហូបឲ្យបងតាគ្នាដែរថ្ងៃនេះខ្ញុំធ្វើបងអែមស៊ុបហ៊ីបសដេចខៀវមួយគ្រាប់ជុកមួយស្រាយបងតាគ្នាចាហើយគ្រាប់ជុកមួយសដេចខៀវខ្ញុំត្រែមទឹក8ម៉ោងហើយហើយឥឡូវខ្ញុំឆ្ងាវគ្រាប់ជុកមួយសដេចខៀវសិនបងតាគ្នាហើយបងតាគ្នាដាក់អំពើចូលតិចឲ្យវាកិនតែមានជាតិបងតាគ្នាហើយខ្ញុំដាក់ទឹកចូលខ្ញុំឆ្ងាវឲ្យវាទន់សិនបងតាគ្នាចាហើយបងតាគ្នាចាំវាពូសិនបងតាគ្នាដាក់ស្លឹកតយចូលប៉ុន្តែស្លឹកតយដាក់ចូល10នាទីបងតាគ្នាយកវាចិនបងតាគ្នាហើយមកល្មមសដេចខៀវមួយគ្រាប់ជុកខ្ញុំវាទន់ហើយខ្ញុំដាក់សកខ្មែរយើងចូលមកតាគ្នាមកតាគ្នាចង់ដាក់សកសុភាពក៏បានដែរជាចុងក្រោយខ្ញុំដាក់សារាយចូលប៉ុន្តែខ្ញុំដាក់សារាយតែ3នាទីមកតាគ្នាមកតាគ្នាកុំឆ្ងាវសារាយយូរពេកវាអត់សូវឆ្ងាញ់ហើយខ្ញុំពិតភ្លើងខ្ញុំដាក់មកដប់ម្សៅវ៉ានីចូលមកតាគ្នាអុយបងអែមមកតាគ្នាកិនតាមីជាតិឆ្ងាញ់អញ្ចឹងរូបរាល់ហើយមកតាគ្នាខ្ញុំមានបងអែមសុភាពមួយចានហើយបងតាអរគ្នាធ្វើការយ៉ាងម៉េចយ៉ាងម៉េចកុំលេចថៃតមសុភាពផងចាំបងតាគ្នាមកតាគ្នាមើលឃើញខ្ញុំខ្ញុំយប់ច្រើនហើយបងតាគ្នាឆ្នាំនេះខ្ញុំយប់45ហើយប៉ុន្តែខ្ញុំក៏នៅក្មេងសិតខ្ញុំក៏ល្អមកពីខ្ញុំញ៉ាំអីខ្ញុំក៏គិតគូរពីសុខភាពដែរបងតាគ្នាខ្ញុំញ៉ាំរសជាតិសាបហើយខ្ញុំញ៉ាំអីត្រជាក់ត្រជាក់នៅក្នុងរហូតបងតាគ្នាអញ្ចឹងបងតាគ្នាតាមដានវីដេអូរបស់ខ្ញុំបងតាគ្នាធ្វើតាមបានបងតាគ្នាខ្ញុំជិះរំលែកឲ្យបងតាគ្នានៅវីដេអូខ្ញុំទាំងអស់អូយបងបងទាំងអស់គ្នាមនុស្សស្រីយើងនារីនារីមនុស្សប្រុសក៏ដោយចូលចិត្តសុខភាពបងតាអរគ្នាធ្វើតាមបានអរគុណមែនទែនបងតាអរគ្នាចូលចិត្តស្រឡាញ់វីដេអូរបស់ខ្ញុំអរគុណមែនទែនបងតាអរគ្នាលិបពេលពលារបស់បងតាអរគ្នាមើលវីដេអូខ្ញុំដល់ចប់ស្រឡាញ់បងតាអរគ្នាពិនពេកដូ។